Burin and Jariya talk about personal hygiene. Hi Jariya, how are you today? Suasday Jariya, tngai ni suk sabai te? Hi Burin, I'm good, thank you. How about you? Suasday Burin, kim suk sabai okun. Chau nya wing? I'm fine too. I was thinking about personal hygiene today. ខ្ញុំក៏សុខសប្បាយដែរថ្ងៃនេះខ្ញុំគិតអំពីអនាម័យផ្ទាល់ខ្លួន Oh, that's an important topic. What made you think about it? Oh, ប្រធានបទនោះសំខាន់ណាស់តើអ្វីធ្វើឲ្យអ្នកគិតអំពីវា My teacher reminded us to keep ourselves clean at school. គ្រូរបស់ខ្ញុំបានរំលឹកយើងឲ្យរក្សាខ្លួនយើងឲ្យស្អាតនៅសាលា That's true. Good hygiene keeps us healthy and confident. ត្រឹមត្រូវណាស់អនាម័យល្អធ្វើឲ្យយើងមានសុខភាពល្អនិងទំនុកចិត្ត What do you usually do to stay clean every day? តើអ្វីដែលអ្នកធ្វើជារៀងរាល់ថ្ងៃដើម្បីស្អាត I take a shower twice a day in the morning and at night. ខ្ញុំងូតទឹកពីរដងក្នុងមួយថ្ងៃព្រឹកមួយដងនិងយប់មួយដង That's great. I usually take a shower once a day. ល្អណាស់ខ្ញុំធម្មតាងូតទឹកមួយដងក្នុងមួយថ្ងៃ Don't forget to wash your hands often too. កុំភ្លេចលាងដៃញឹកញាប់ផងដែរ Yes, especially before eating and after using the toilet. But ជាពិសេសមុនពេលញ៉ាំអាហារនិងបន្ទាប់ពីចេញពីបង្គន់ Exactly. Clean hands prevent germs from spreading. ត្រឹមត្រូវហើយដៃស្អាតជួយទប់ស្កាត់មេរោគ Do you also brush your teeth every day? តើអ្នកដុសធ្មេញរៀងរាល់ថ្ងៃដែរឬទេ Of course, I brush my teeth twice a day. ត្រូវហើយខ្ញុំដុសធ្មេញពីរដងក្នុងមួយថ្ងៃ What kind of toothpaste do you use? តើអ្នកប្រើថ្នាំដុសធ្មេញប្រភេទអ្វី I use mint flavored toothpaste. It keeps my mouth fresh. ខ្ញុំប្រើថ្នាំដុសធ្មេញមានរសជាតិស្លឹកក្រូចវាធ្វើឲ្យមាត់ស្រស់ That sounds nice. I should try that too. ល្អណាស់ខ្ញុំគួរតែសាកប្រើដែរ Don't forget to change your toothbrush every 3 months. កុំភ្លេចដូរច្រាសដុសធ្មេញរៀងរាល់3ខែម្ដង Oh, I didn't know that. Thanks for the reminder. Oh, ខ្ញុំមិនបានដឹងរឿងនោះទេអរគុណសម្រាប់ការរំលឹក You're welcome. Clean teeth make a big difference. អរគុណច្រើនធ្មេញស្អាតមានអត្ថប្រយោជន៍ច្រើនណាស់ What about nails? Do you trim them regularly? តើអ្នកកាត់ក្រចែកញឹកញាប់ទេ Yes, I cut my nails every week to keep them short and clean. ចាខ្ញុំកាត់ក្រចែករៀងរាល់សប្តាហ៍ដើម្បីឲ្យវាស្អាត That's a good habit. Long nails can trap dirt. នេះជានីតិវិធីល្អណាស់ក្រចែកវែងអាចស្ទះធូលី Right. And it's not nice when nails look dirty. តាមត្រូវហើយក្រចែកកខកក៏មើលមិនស្អាតដែរ Do you also take care of your hair? តើអ្នកថែទាំសុខផងដែរឬទេ Yes, I wash my hair every 2 days with shampoo. ចាខ្ញុំលាងសក់រៀងរាល់2ថ្ងៃម្ដងដោយប្រើសាប៊ូ I sometimes forget to wash my hair. ពេលខ្លះខ្ញុំភ្លេចលាងសក់ Try to remember because clean hair feels good and smells nice. ព្យាយាមចាំទុកពីព្រោះសក់ស្អាតមានអារម្មណ៍ល្អនិងក្លិនក្រអូប I'll try. What about clothes? ចុះសម្លៀកបំពាក់វិញ Always wear clean clothes and change them daily.
ស្លៀកពាក់សម្លៀកបំពាក់ស្អាតជានិច្ចនិងផ្លាស់ប្ដូរវាជារៀងរាល់ថ្ងៃ I usually change my uniform every 2 days ជាធម្មតាខ្ញុំប្ដូរឯកសណ្ឋានរៀងរាល់2ថ្ងៃម្ដង It's better to change every day especially when you sweat វាជាការប្រសើរការផ្លាស់ប្ដូររៀងរាល់ថ្ងៃជាពិសេសនៅពេលដែលអ្នកបែកញើស You're right I'll try to do that ត្រឹមត្រូវហើយខ្ញុំនឹងព្យាយាមធ្វើបែបនោះ And also don't forget to wear deodorant if you need it កុំភ្លេចប្រើទឹកអបផងប្រសិនបើចាំបាច់ That helps prevent bad smell right វាជួយទប់ស្កាត់ក្លិនមិនល្អមែនទេ Exactly it keeps you fresh all day ត្រឹមត្រូវហើយវាធ្វើឲ្យអ្នកមានក្លិនក្រអូបពេញមួយថ្ងៃ What about cleaning our shoes ចុះក៏សម្អាតស្បែកជើងរបស់យើងវិញ Clean shoes show that you take care of yourself ស្បែកជើងស្អាតបង្ហាញថាអ្នកថែទាំខ្លួនឯង I'll start cleaning mine more often ខ្ញុំនឹងចាប់ផ្ដើមលាងស្បែកជើងញឹកញាប់ Good idea it also makes you look neat គំនិតល្អវាក៏ធ្វើឲ្យអ្នកមើលទៅស្អាតផងដែរ Do you also use lotion or perfume តើអ្នកប្រើឡេឬទឹកអប់ដែរឬទេ Yes I use lotion to keep my skin soft and healthy ចាខ្ញុំប្រើឡេដើម្បីរក្សាស្បែកឲ្យទន់និងសុខភាពល្អ I think I should start doing that too ខ្ញុំគិតថាគួរតែចាប់ផ្ដើមប្រើដែរ Sure just choose one that suits your skin type ត្រូវហើយជ្រើសរើសឡេបែបសមស្របនឹងប្រភេទស្បែករបស់អ្នក Thanks for the advice ចារីយ៉ាអរគុណច្រើនចារីយ៉ាសម្រាប់ដំបូន្មាន No problem Hygiene is very important for everyone មិនអីទេអនាម័យសំខាន់សម្រាប់មនុស្សគ្រប់គ្នា It helps us stay healthy and avoid sickness វាជួយឲ្យយើងមានសុខភាពល្អនិងជៀសវាងជំងឺ Yes and it also makes people respect us more ចាហើយវាក៏ធ្វើឲ្យអ្នកដទៃគោរពយើងផងដែរ Sometimes people forget small things like washing hands ពេលខ្លះមនុស្សភ្លេចរឿងតូចៗដូចជាលាងដៃ True but small habits make a big difference ត្រឹមត្រូវហើយប៉ុន្តែនីតិវិធីតូចៗអាចផ្លាស់ប្ដូរបានច្រើន Do you also clean your phone or glasses តើអ្នកសម្អាតទូរស័ព្ទឬវ៉ែនតារបស់អ្នកដែរឬទេ Yes because they can carry a lot of germs ចាពីព្រោះវាអាចមានមេរោគច្រើនណាស់ Wow I didn't realize that អូខ្ញុំមិនបានគិតថាវាមានសារៈសំខាន់ដល់ថ្នាក់នោះទេ It's okay now you know មិនអីទេឥឡូវអ្នកដឹងហើយ Do you also clean your ears តើអ្នកសម្អាតត្រចៀកផងដែរឬទេ Yes but carefully not too deep ចាតែត្រូវប្រយ័ត្នកុំចូលជ្រៅពេក Good advice I'll be careful next time ដំបូងល្អខ្ញុំនឹងប្រយ័ត្នពេលក្រោយ Great hygiene is also about safety ល្អណាស់អនាម័យក៏ជាផ្នែកមួយនៃសុវត្ថិភាពផងដែរ You're right clean and safe that's the goal ត្រឹមត្រូវហើយស្អាតនិងសុវត្ថិភាពនោះហើយជាគោលដៅ Exactly and we should also keep our rooms clean ត្រឹមត្រូវហើយហើយយើងគួររក្សាបន្ទប់ឲ្យស្អាតផងដែរ I try to clean my room every weekend ខ្ញុំព្យាយាមសម្អាតបន្ទប់រៀងរាល់ចុងសប្តាហ៍ That's good A clean room helps you focus better ល្អណាស់បន្ទប់ស្អាតជួយឲ្យអ្នកមានការផ្ដោតអារម្មណ៍ល្អ Do you also wash your bed sheets often តើអ្នកលាងកម្រិតគ្រែញឹកញាប់ទេ Yes at least once every 2 weeks ចាយ៉ាងហោចណាស់រៀងរាល់2សប្តាហ៍ម្ដង I'll ask my mom to help me do that too
ខ្ញុំនឹងសូមម្ដាយរបស់ខ្ញុំឲ្យជួយខ្ញុំធ្វើបែបនោះដែរ Good keeping everything clean makes life better ល្អណាស់ការរក្សាអ្វីៗឲ្យស្អាតធ្វើឲ្យជីវិតប្រសើរឡើង I agree clean body clean mind ខ្ញុំយល់ព្រមរាងកាយស្អាតចិត្តស្អាត Exactly personal hygiene shows self-respect ត្រឹមត្រូវហើយអនាម័យផ្ទាល់ខ្លួនបង្ហាញអំពីការគោរពខ្លួនឯង Thanks for the nice talk today ចារិយាអរគុណច្រើនចារិយាសម្រាប់ការសន្ទនាល្អៗថ្ងៃនេះ You're welcome Borin Let's both stay clean and healthy សូមស្វាគមន៍ Borin សូមឲ្យស្អាតទាំងការរស់នៅនិងសុខភាព